បាទសួស្តីថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយតកតើនឹងមេរៀនប្រវត្តិសាស្ត្រឆ្នាំទី12ហើយថ្ងៃនេះខ្ញុំនឹងអត្ថាធិប្បាយពន្យល់អំពីមេរៀននៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបមួយដែលបានផ្ដួលរំលំរបបខ្មែរក្រហមដែលយើងហៅថារបបកម្ពុជាប្រជាធិបតេយ្យឬក៏យើងអាចហៅថាជារបបបល្ល័ង្កពុស្សខ្មែរក្រហមនឹងក៏បានឬក៏ជារបបដ៏ខ្មៅងឹត3ឆ្នាំ8ខែ20ថ្ងៃក៏ថាបានដែរហើយថ្ងៃនេះខ្ញុំនឹងវិភាគអំពីព្រឹត្តិការណ៍សំខាន់ៗនៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាប៉ុន្តែមុននឹងចូលដល់ព្រឹត្តិការណ៍និងគោលនយោបាយនៅក្នុងរបបសាធារណរដ្ឋកម្ពុជាប្រជាមានិតនេះខ្ញុំនឹងលើកយកអំពីព្រឹត្តិការណ៍សំខាន់មួយចំនួនដែលយើងមិនអាចមិននិយាយបានទេហើយព្រឹត្តិការណ៍ដែលសំខាន់ទៅនោះចាប់ផ្ដើមតាក់ទងពិសេសបំផុតគឺតាក់ទងទៅនឹងថ្ងៃទី7មករាឆ្នាំ1979នៅត្រង់នេះយើងអាចចោទជាសំណួរមួយសួរថាតើថ្ងៃទី7ខែមករាឆ្នាំ1979គឺជាថ្ងៃខែឆ្នាំបញ្ចាក់ពីព្រឹត្តិការណ៍អ្វីអញ្ចឹងត្រង់នេះអ្នកនរគ្នាអាចត្រូវប្រចាំព្រឹត្តិការណ៍ថ្ងៃទី7មករា1979គឺជាព្រឹត្តិការណ៍ដែលបញ្ជាក់អំពីថ្ងៃជ័យជំនះលើរបបបល្ល័ង្កពុស្សាខ្មែរក្រហមឬក៏យើងអាចនិយាយថាគឺជាព្រឹត្តិការណ៍នៃការដួលរលំនៃរបបបល្ល័ង្កពុស្សាខ្មែរក្រហមក៏បានដែរចំណុចទី2សួរថាអាម៉េចបានជាមានថ្ងៃទី7មករាអាម៉េចបានជាមានថ្ងៃទី7មករាតើថ្ងៃទី7មករា1979ហ្នឹងវាកើតមានបានដោយសារអីកត្តាដែលធ្វើឲ្យកើតមានថ្ងៃទី7មករាឆ្នាំ1979គឺមកតែពីកត្តាសំខាន់តែមួយគត់នោះគឺការបង្កើតអនុសេសាមគ្គីសង្គមជាតិកម្ពុជានៅថ្ងៃទី2ធ្នូឆ្នាំ1978របស់ក្រុមអ្នកស្នេហាជាតិមួយចំនួនដែលបានធ្វើការប្រមូលផ្តុំគ្នាដើម្បីតស៊ូប្រយុទ្ធប្រឆាំងក្នុងការរំដោះប្រទេសកម្ពុជាចេញពីរបបបល្ល័ង្កពិសេសត្រង់នេះហើយទើបមានថ្ងៃទី7មករា1979ហើយមួយទៀតយើងអាចកោតជាសំណួរបានមួយទៀតថាថ្ងៃទី7មករាដែរទេយើងអាចនិយាយថាហេតុអីបានជាមានជ័យជំនះថ្ងៃទី7មករាមិញនេះមានថ្ងៃទី7មករាតែនេះមានជ័យជំនះថ្ងៃទី7មករាចំពោះជ័យជំនះថ្ងៃទី7មករានេះយើងបានមកដោយសារអីជ័យជំនះថ្ងៃទី7មករា1979នេះយើងបានមកដោយសារកត្តា3សំខាន់កត្តាសំខាន់ទី1គឺកត្តាប្រជាជនកម្ពុជាតែម្ដងមានន័យថាប្រជាជនកម្ពុជាស្អប់ពលពតហើយបានងើបឡើងប្រឆាំងនឹងពលពតស្ទើរតែគ្រប់ទិសទីទាំងអស់នៅក្នុងប្រទេសកម្ពុជានៅដំណាក់កាលចុងក្រោយចំណុចទី2មានជំនួយយ៉ាងខ្លាំងក្លាពីសំណាក់កងទ័ពវៀតណាមដែលចូលមកជួយសង្គ្រោះប្រទេសកម្ពុជាឲ្យផុតពីរបបបល្ល័ង្កពិសេសខ្មែរក្រហមចំណុចទី3ជាចំណុចសំខាន់គឺរណសិរ្សសាមគ្គីសង្គ្រោះជាតិ2ធ្នូឆ្នាំ1978របស់ក្រុមអ្នកស្នេហាជាតិនេះហើយដែលបានធ្វើឲ្យមានជ័យជំនះថ្ងៃទី7មករាឆ្នាំ1979ហើយជាបន្តមកទៀតយើងនឹងធ្វើការនិយាយហើយនឹងពន្យល់អំពីមូលហេតុនៃជ័យជំនះថ្ងៃទី7មករាតាមពិតទៅបើយើងនិយាយដល់ការរំដោះប្រទេសចាប់ផ្ដើមធ្វើឡើងតាំងពីពាក់កណ្ដាលខែធ្នូរហូតដល់ពាក់កណ្ដាលខែមករាក៏មិនទាន់រំដោះប្រទេសកម្ពុជាឲ្យបានទាំងស្រុងឡើយទេប៉ុន្តែហេតុនេះបានយើងកំណត់យកថ្ងៃទី7ខែមករាឆ្នាំ1979ជាថ្ងៃជ័យជំនះលើរបបបល្ល័ង្កពុស្សទៅវិញមូលហេតុដែលយើងអាចកំណត់យកថ្ងៃទី7ខែមករាជាថ្ងៃជ័យជំនះលើរបបបល្ល័ង្កពុស្សឬក៏ជាថ្ងៃដែលរបបបល្ល័ង្កពុស្សខ្មែរក្រហមដួលរលំជាស្ថាពរនោះក៏ដោយសារតែថ្ងៃទី7មករាគឺជាថ្ងៃដែលក្រមអ្នកស្នេហាជាតិបានរំដោះទីក្រុងភ្នំពេញទាំងស្រុងនៅវេលាម៉ោង 12:30 នាទីថ្ងៃត្រង់អញ្ចឹងការរំដោះទីក្រុងភ្នំពេញនេះហើយគឺជាការកំណត់ទិសដៅចុងក្រោយនៃជ័យជំនះលើរបបខ្មែរក្រហមក៏ដូចជាការដួលរលំលើរបបខ្មែរក្រហមដែរអញ្ចឹងអ្នកនរគ្នាអាចចាំបានថាមូលហេតុដែលគេកំណត់យកថ្ងៃទី7ខែមករានេះក៏ដោយសារតែកងទ័ពនៃពួករំដោះទាំងអស់ដែលបានចូលដល់កាន់កាប់ទីក្រុងភ្នំពេញទាំងស្រុងតែម្ដងគឺនៅថ្ងៃហ្នឹងអញ្ចឹងគេកំណត់យកកន្លែងនិងកំណត់យកថ្ងៃកាន់កាប់ទីក្រុងទាំងស្រុងគឺជាថ្ងៃជ័យជំនះរបបណាដោយរបបណានោះទេនេះតកតងទៅនឹងថ្ងៃទី7មករា
បន្តមកទៀតយើងនឹងនិយាយអំពីចំណុចនៃការស្ដារប្រទេសកម្ពុជាឡើងវិញក្រោយថ្ងៃរំដោះ7មករាឆ្នាំ79ហើយជាជំនះ7មករាឆ្នាំ1979យើងទាំងអស់គ្នាបានដឹងយ៉ាងច្បាស់ណាស់ថាប្រទេសកម្ពុជាគឺចាប់ផ្ដើមរស់នៅលើកំណត់ផេះផង់ដែលគ្មានសល់អ្វីទាំងអស់ប្រជាជនកម្ពុជាស្ទើរតែទូទាំងប្រទេសគឺគ្មានសល់អ្វីក្រៅពីបាត់ដៃទៅទៀតដូច្នេះហើយបានជារដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាចាប់ផ្ដើមគិតគូរអំពីការស្ដារប្រទេសឡើងវិញគិតគូរអំពីការរស់រានមានជីវិតរបស់ប្រជាជនខ្មែរឡើងវិញតាមរយៈបង្កើតក្រុមសាមគ្គីបង្កបង្កើតផលហើយត្រង់ចំណុចនេះយើងអាចចោទសួរជាសំណួរបានថាហេតុអីបានជាគេបង្កើតក្រុមសាមគ្គីបង្កបង្កើតផលក្រោយពេលខ្មែរក្រហមដួលរលំទៅតើក្រុមសាមគ្គីបង្កបង្កើតផលនេះគេបង្កើតឡើងក្នុងទិសដៅបែបណាបង្កើតឡើងដើម្បីអ្វីជាការពិតក្រុមសាមគ្គីបង្កបង្កើតផលនេះគឺជាក្រុមមួយដែលគេបង្កើតឡើងដើម្បីជួយកុមារកំព្រាជួយមនុស្សចាស់ជរាជួយជនពិការនិងជួយស្ត្រីមេម៉ាយដែលគ្មានបានអ្វីទាំងអស់សល់ពីការដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យដែលយើងហៅថាជារបបខ្មែរក្រហមអញ្ចឹងគេឃើញថាការស្ដារប្រទេសកម្ពុជាឡើងវិញក្រោយការដួលរលំនៃរបបខ្មែរក្រហមគឺចាប់ដើមពីក្រុមសាមគ្គីបង្កប់ការផលនេះឯងបន្ទាប់ពីមានការកសាងប្រទេសឡើងវិញហើយរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតក៏បានគិតគូរអំពីការបង្រួបរួមជាតិដើម្បីនាំមនុស្សសន្តិភាពពេញលេញជុំទីកម្ពុជាផងដែរហើយត្រង់ចំណុចនេះយើងអាចចោទសួរថាចូលបង្រួបរួមជាតិបង្រួបរួមជាមួយពីណាបើសិនជាខ្មែរក្រហមដួលរលំហ្នឹងមិនមែននោះទេទោះបីជាខ្មែរក្រហមដួលរលំថ្ងៃទី7មករា1979ក៏ពិតមែនប៉ុន្តែនៅក្នុងប្រទេសកម្ពុជាមិនទាន់មានសុខសន្តិភាពពេញលេញ 100% ទេពីព្រោះកម្ពុជានៅមានសង្គ្រាមរ៉ាំរ៉ៃរវាងគ្នាឯទៀតដែលយើងហៅថាជាសង្គ្រាមស៊ីវិលហើយពេលនោះគេឃើញថានៅក្នុងប្រទេសកម្ពុជាទាំងមូលមានការបែងចែកដែនអំណាចនៃការត្រួតត្រាដល់ទៅ4ភាគីឯណោះនៅក្នុងសម័យនោះដល់ទៅ4ដែនអំណាចទី1ភាគទី1គឺរដ្ឋាភិបាលទីក្រុងភ្នំពេញដែលដឹកនាំដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាមួយភាគទៀតគឺចលនាតស៊ូរំដោះប្រជាជនខ្មែរបលតាសឿនសានមួយចំណែកទៀតគឺចលនារាជនិយមហ៊ុនសំបិចមួយចំណែកនិងមួយចំណែកទៀតគឺកងកម្លាំងនៃរបបខ្មែរក្រហមដែលបានដួលរលំទៅនោះក៏មិនទាន់សាបសូន្យនៅឡើយដែរដូច្នេះហើយគេឃើញថាពេលនោះរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតបានរៀបចំគោលនយោបាយមួយដែលហៅថាគោលនយោបាយនៃការបង្រួបរួមជាតិដូច្នេះហើយទើបគេឃើញថាមានកិច្ចចរចាជាលើកដំបូងរវាងរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាជាមួយនឹងរដ្ឋាភិបាលតំណាងដែលត្រីភីគីមកពីការតស៊ូជាដែននោះគឺសម្ដេចព្រះនរោត្តមសីហនុសូមបញ្ជាក់ថាពេលនោះសម្ដេចព្រះនរោត្តមសីហនុគឺជាប្រធាននៃចលនាត្រីភីគីដែលតំណាងឲ្យភីគីខ្មែរក្រហមតំណាងឲ្យភីគីលតាសឹងសាននិងតំណាងភីគីរាជនិយមហ៊ុនសំបិចនៅជាដែនអញ្ចឹងការជំនួបចរចារវាងរាជរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតជាមួយនឹងរដ្ឋាភិបាលត្រីភិគីបានចាប់ដើមឡើងចាប់តាំងនៅថ្ងៃទី2ខែធ្នូឆ្នាំ1987គឺនៅក្នុងប្រទេសបារាំងក្នុងទីក្រុងមួយដែលមានឈ្មោះថាទីក្រុងផែអង់តាដេណាហើយនៅតាមចំណុចមួយទៀតយើងអាចចោទជាសំណួរមួយសួរបានដែរថាហេតុអីបានជាសម្ដេចព្រះនរោត្តមសីហនុក្លាយជាប្រធាននៃចលនាត្រីភិគីប្រធានចលនាត្រីភិគីនេះគេបានបង្រួមរួមគ្នាគេច្បាច់បញ្ចូលគ្នាហើយបានលើកសម្ដេចសីហនុធ្វើជាប្រធានហើយសួរថាហេតុអីបានជាគេបង្កើតឲ្យមានជារដ្ឋាភិបាលត្រីភិគីតើរដ្ឋាភិបាលត្រីភិគីបង្កើតឡើងក្នុងទិសដៅបែបណាទិសដៅរបស់រដ្ឋាភិបាលត្រីភិគីដែលមានសម្ដេចសីហនុជាប្រធានបង្កើតឡើងក្នុងទិសដៅតែមួយគត់គឺធ្វើសង្គ្រាមជាមួយនឹងកងទ័ពវៀតណាមដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជានិងធ្វើសង្គ្រាមជាមួយនឹងរបបសាធារណរដ្ឋប្រជាមានិតរបស់រាជរដ្ឋាភិបាល
ដែលបានរំដោះខ្មែរក្រហមកាលពីឆ្នាំ1979ជាតិរបស់រាជរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជានេះហើយដែលធ្វើឲ្យមានជំនួបចរចាជាលើកដំបូងបំផុតរវាងរដ្ឋាភិបាលទីក្រុងភ្នំពេញនិងរដ្ឋាភិបាលត្រីភីគីដែលដឹកនាំដោយសម្ដេចស៊ីនុដែលជារដ្ឋាភិបាលតស៊ូជីដែនដែលបានជួបគ្នានៅថ្ងៃទី2ខែធ្នូឆ្នាំ1987នៅក្នុងទីក្រុងភែអង់តាដានើនៅក្នុងប្រទេសបារាំងអញ្ចឹងជំនួបចរចាជាលើកដំបូងនេះហើយដែលបានឈានឲ្យប្រទេសកម្ពុជាឈានទៅរកព្រឹត្តិការណ៍ថ្មីមួយទៀតនោះគឺសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុល្លាឆ្នាំ1991ហើយជាក្នុងពេលនេះដែរខ្ញុំនឹងធ្វើការពន្យល់អត្ថាធិប្បាយថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស23តុល្លាគេធ្វើឡើងដើម្បីអីហើយមានភាគីប្រទេសណាចូលប្រទេសណាខ្លះចូលរួមភាគីណាខ្លះចូលរួមហើយជាសារៈសំខាន់ចេញពី23តុល្លាតែកម្ពុជាបានផបចារិកខ្លះជាការពិត23តុល្លាឆ្នាំ1991គឺជាសន្ធិសញ្ញាសន្តិភាពស្ដីពីប្រទេសកម្ពុជាហើយមានការចូលរួមដោយតំណាងប្រទេសជាហត្ថលេខីចំនួន18ប្រទេសក្នុងចំណោម18នោះគឺមានមហាអំណាចអចិន្ត្រៃយ៍ពិភពលោកទាំង5ដែលមានសហរដ្ឋអាមេរិកមានអង់គ្លេសមានបារាំងមានរុស្ស៊ីនិងមានចិនរួមជាមួយនឹងប្រទេសអភិវឌ្ឍន៍5ផ្សេងទៀតដូចជាជប៉ុនដូចជាឥណ្ឌាដូចជាកាណាដាដូចជាយូហ្គោស្លាវីនិងរួមនឹងប្រទេសអូស្ត្រាលី10ប្រទេសហើយហើយនៅសល់8ទៀតគឺជាបណ្ដាប្រទេសដែលចេញពីទឹកដីនៃភូមិភាគអាស៊ីអាគ្នេយ៍ដែលយើងហៅថ្ងៃថាជាសមាជិកអាស៊ានទាំង8ដែលអត់មានភូមិមេទេដោយសារភូមិមេពេលនោះគឺស្ថិតនៅក្នុងរបបដឹកនាំដោយកងយោធាអញ្ចឹងប្រទេសទាំង8នៅអាស៊ានដែលទៅចូលរួមក្នុងសន្ធិសញ្ញា23ដុល្លារទី1គឺមានវៀតណាមទី2មានថៃទី3មានឡាវទី4មានហ្វីលីពីនទី5មានប្រ៊ុយណេទី6មានម៉ាឡេស៊ីឥណ្ឌូនេស៊ីហើយនិងហ្វីលីពីនហើយសូមបញ្ជាក់ថាប្រទេសទាំង18ដែលចូលរួមនេះមានប្រធានដល់ទៅ2គឺប្រទេសបារាំងហើយនិងប្រទេសឥណ្ឌូនេស៊ីដែលជាសហប្រធាននៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ដុល្លារឆ្នាំ1991ហើយជាបន្តទៀតខ្ញុំនឹងនិយាយបញ្ចូលថាតើ23ដុល្លារគេធ្វើឡើងដើម្បីអី23ដុល្លារគេធ្វើឡើងមានចំណុចសំខាន់តែ3គត់ចំណុចសំខាន់ទី1នៅក្នុងចំណុចសំខាន់ទី1យើងចែកចេញជាចំណុចតូចៗចំនួន6ចំណុចទៀតចំណុចទី1គេនិយាយអំពីបទឈប់បាញ់គ្នាបទឈប់បាញ់នឹងឈប់បាញ់រវាងពីណាគឺបទឈប់បាញ់រវាងភាគីចំនួនទាំង4នៅក្នុងប្រទេសកម្ពុជាដែលមានរដ្ឋាភិបាលទីក្រុងភ្នំពេញរដ្ឋាភិបាលតស៊ូជាដែនរំដោះប្រជាជនខ្មែរតាសឹងសានរដ្ឋាភិបាលរាជនិយមហ៊ុនសំពេចនិងរដ្ឋាភិបាលនៃរបបខ្មែរក្រហមអញ្ចឹងចំណុចទី1គេនិយាយអំពីបទឈប់បាញ់គ្នាចំណុចទី2គេនិយាយអំពីការកាត់បន្ថយសិទ្ធិវុឌ្ឍនៃភាគីទាំង4ចំណុចទី3គេនិយាយពីការដកកងទ័ពបរទេសចេញពីកម្ពុជានោះគឺសម្ដៅជាកងទ័ពវៀតណាមដែលចូលមកជួយរាជរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាចំណុចទី4គេនិយាយអំពីការរៀបចំការបោះឆ្នោតនៅកម្ពុជាចំណុចទី5គេនិយាយអំពីការទទួលមានកម្ពុជាត្រូវត្រៀមខ្លួនទទួលយកជនភៀសខ្លួនពីជំរំខ្មែរថៃត្រឡប់មកវិញដើម្បីធ្វើការបោះឆ្នោតហើយនឹងចំណុចទី6នៅក្នុងកថាខណ្ឌទី1គេនិយាយអំពីប្រទេសកម្ពុជាត្រូវតែប្រកាន់យករបបសេរីពហុបកនេះគឺជាកថាខណ្ឌទី1ឯចំណុចទី2ជាកថាខណ្ឌទី2សំខាន់គេនិយាយមាន3ចំណុចតូចៗទៀតចំណុចទី1និយាយអំពីឯករាជ្យភាពរបស់កម្ពុជាចំណុចទី2និយាយពីអធិបតេយ្យភាពរបស់កម្ពុជានិងចំណុចទី3និយាយអំពីបូរណភាពទឹកដីកម្ពុជាហើយថ្ងៃនេះខ្ញុំនឹងបញ្ជូនមួយមួយឯករាជ្យភាពមានន័យថាប្រទេសកម្ពុជាមិនស្ថិតនៅក្រោមការទូតរបស់ពីណាទៀតទេចំណុចទី2បូរណភាពទឹកដីមានន័យថាទឹកដីកម្ពុជាត្រូវតែមានទឹកដីជាការកំណត់មក 181,035 គីឡូម៉ែត្រការ៉េចំណុចទី3គឺអធិបតេយ្យភាពមានន័យថាដឹកនាំដោយខ្លួនឯងមិនត្រូវបានគេជិតនេះគឺជាចំណុចទាំង3នៅក្នុងកថាខណ្ឌទី2ឯកថាខណ្ឌទី3គេនិយាយតែមួយចំណុចទេ
គឺបណ្ដាប្រទេសដែលចូលរួមទាំងអស់ត្រូវសន្យាជួយស្ដារប្រទេសកម្ពុជាឡើងវិញដើម្បីរៀបចំឲ្យកម្ពុជាក្លាយជាប្រទេសមួយមានការរីកចម្រើននិងមានការអភិវឌ្ឍតទៅដូចគេឬអីណានេះគឺជាអត្ថន័យនៅក្នុង23ដុល្លារឆ្នាំ1991បៃជាប្រទេសកម្ពុជាបានធ្វើសន្ធិសញ្ញាសន្តិភាពថ្ងៃទី23ដុល្លារឆ្នាំ1991ដែលភាគីប្រទេស18ចូលរួមធ្វើសាក្សីដើម្បីបង្ខំឲ្យកម្ពុជារស់ដោយសុខសន្តិភាពនិងទទួលបាននូវសន្តិភាពពេញលេញក៏ដោយក៏ប្រទេសកម្ពុជាមិនអាចទទួលបានសន្តិភាពតាមអ្វីដែលចង់បានទេមានន័យថាក្រោយសន្និសីទទីក្រុងប៉ារីសឆ្នាំ1991ថ្ងៃទី23ដុល្លារកម្ពុជានៅតែជាប្រទេសមួយដែលរស់នៅក្នុងភាពមួយដែលពោពេញដោយវិបត្តិនៅឡើយមានន័យថាកម្ពុជាមិនទាន់មានសុខសន្តិភាពទេដោយសារតែរដ្ឋាភិបាលនៃភាគីកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមគឺនៅតែជារដ្ឋាភិបាលក្រៅច្បាប់ហើយមិនចូលរួមក្នុងការបោះឆ្នោតឆ្នាំ93នោះទេដូច្នេះហើយកម្ពុជាមិនមានសុខសន្តិភាពនោះទេប៉ុន្តែជាហោហែរហូតដល់ឆ្នាំ1998ទើបរដ្ឋាភិបាលដែលជាអតីតនៃរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបច្ចុប្បន្នយើងហៅថាជារដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាលោកបានដាក់ចេញនូវគោលនយោបាយមួយដែលហៅថាគោលនយោបាយឈ្នះឈ្នះហើយគោលនយោបាយឈ្នះឈ្នះនេះហើយដែលបានបង្ខំឲ្យខ្មែរក្រហមបង្ខំចិត្តចោះចូលជាមួយរដ្ឋាភិបាលនិងធ្វើសមរកម្មជាមួយគ្នារហូតដល់ឈានត្រការរំលាយអង្គការចាត់តាំងខ្មែរក្រហមទាំងស្រុងតែម្ដងនៅឆ្នាំ1998ត្រង់ចំណុចនេះហើយដែលយើងអាចចាត់ទុកថាប្រទេសកម្ពុជាយើងបានសុខសន្តិភាពពេញលេញនៅពេលណាគឺនៅឆ្នាំ1998ដោយនយោបាយឆ្នះឆ្នះរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់បានដាក់ចេញដើម្បីរំលាយអង្គការចាត់តាំងខ្មែរក្រហមហើយនាំឲ្យកម្ពុជារស់បានដោយសុខសន្តិភាពរហូតមកដល់ពេលបច្ចុប្បន្ននេះ